ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម តែពេលនេះអ្នកនាងបានបញ្ចេញសម្លេងលក្ខណៈវិធីការនីកែវច័ន្ទនិមលដាក់នៅមនោសញ្ចេតនាយ៉ាងពិរោះបែបណាសូមប្រិយមិត្តជជែកស្ដាប់ស្ក្រាប់នឹងឡាយហ្វេនៗក៏ដូចជាទស្សនិកជនមិនតិចអ្នកទេពិតជាស្គាល់ច្បាស់ជាក់ជាមិនខានអ្នកនាងច័ន្ទកែវនិមលនោះដែលជាវិធីការនីដ៏ល្បីឈ្មោះមួយរូបមិនត្រឹមចាមិនត្រឹមតែពូកែលេងពាក្យសម្ដីនោះទេ បងនិយាយពីសម្រស់នឹងការតុបតែងខ្លួនវិញគឺវិធីការនីរូបនេះមិនអោយចាញ់តារាសម្ដែងស្រីស្រីល្បីល្បីឡើយបច្ចុប្បន្នវិធីការនីរូបនេះកំពុងតែសាងក្តីសោកជាមួយគ្រួសារដ៏តូចមួយរបស់ខ្លួនព្រមទាំងមានផ្ដល់ភាពកក់ក្ដៅយ៉ាងខ្លាំងជូនកូនស្រីសំណោកដែលតែងតែនាំទៅលំហែកាយតាមទីកន្លែងចិត្តឆ្ងាយមិនដែលដាច់ឡើយស្រាប់តែថ្មីថ្មីនេះគេឃើញវីដេអូ វិធីការនីរបស់ឈ្មោះម្នាក់នេះសុភ័ក្រកុសុមាបានបង្ហោះវីដេអូមួយចូលទៅក្នុង TikTok ពីសកម្មភាពអ្នកនាងកែវច័ន្ទនិមលច្រៀងលេងកំសាន្តនៅក្នុងផ្ទះដោយដាក់មួយបទចាំងពីរោះផ្លែត្រជាពីរោះពិសេសដាក់អារម្មណ៍មនោសញ្ចេតនាយ៉ាងកំសត់សំខ្លាំងណាស់ហើយបទនេះមានចំណងជើងថាស្លាប់ក្នុងចាអូសៀនទឹកភ្នែក ដែលជាសំនៀងដើមរបស់អ្នកនាងពេជ្រសុភាស្ដាប់ចប់សឹងមិនទាន់ផងហ្វេនៗនៅក្នុងសង្គម TikTok មិនតិចអ្នកទេដែលចូលខមមិនព្រៀតបងនិមលច្រៀងពីរោះខ្លាំងណាស់ពីរោះណាស់ចែមិនងាយឃើញចែច្រៀងទេទើបតែដឹងថាចែនិមលច្រៀងពីរោះណាស់ចែភីអាប់គីនឲ្យចែនិមលម្ដងអត់ដែលលឺបងនិមលច្រៀងសោះ បងនិមលស្អាតជាងពីរោះទៀតល្អគុណចំណេះដឹងថ្លៃថ្នូរចា៎នេះគឺជារឿងរ៉ាវរបស់អ្នកនាងកែវច័ន្ទនិមលក្រោយពីបានបកស្រាយបទចម្រៀងមួយបទនៅក្នុងផ្ទះរបស់ខ្លួនដែលមានបទមនោសញ្ចេតនាសំនៀងដើមពីអ្នកនាងពេជ្រសុភាជាងពីរោះហើយនោះធ្វើឲ្យប្អូនពេញបណ្ដាសង្គម TikTok និងមានការសរសើរប្រងព្រឹត្តពីហ្វេនៗរបស់ខ្លួនមានតែប៉ុណ្ណឹង ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមពី Channel Papanyu សូមប្រិយមិត្តចុច Subscribe និង Like សូមអរគុណនិងសូមគោរពលា